ជម្រាបសួរប្រិមិត្តធាតអឹម TV online ជាទីមេត្រីកម្មវិធីព័ត៌មានសេដ្ឋកិច្ចបានវិលមកជួបប្រិមិត្តសាជាថ្មីម្ដងទៀតនៅពេលនេះហើយប្រិមិត្តកំពុងតែទស្សនានៅការផ្សាយផ្ទាល់របស់កម្មវិធីព័ត៌មានសេដ្ឋកិច្ចពិសេសដែលផ្សាយផ្ទាល់នៅឯស្ថានីយ៍របស់ទូរទស្សន៍ធាតអឹម TV online ខ្ញុំបាទជាមួយនឹងលោកលីណានេះពេលនេះគឺមានវត្តមាននៅក្នុងស្ទូឌីយោសាប់ហើយយើងខ្ញុំនឹងជួននៅព័ត៌មានសេដ្ឋកិច្ចពិសេសគឺយើងនឹងនិយាយអំពីទីផ្សារអចលនទ្រព្យបាទបាទដែលមានដូចជាការលក់នៅផ្ទះល្វែងការលក់នៅប្រភេទផ្ទះខុនដូក៏ដូចជាការពុះលក់ដីឡូអីជាដើមដែលយើងនឹងនិយាយអំពីក្រុមហ៊ុនមួយដែលមានឈ្មោះថាក្រុមហ៊ុនខ្មែរ Foundation Appraisal បាទ KFA បាទជាក្រុមហ៊ុនដែលផ្ដល់នៅសេវាប្រឹក្សាយោបល់ផ្នែកអចលនទ្រព្យក៏ដូចជាការវិនិយោគការអភិវឌ្ឍនិងការគ្រប់គ្រងអចលនទ្រព្យនិងជាក្រុមហ៊ុនដែលផ្ដល់នៅសេវាសាងសង់ហើយនិងវិស្វកម្មផងដែរបាទបាទនៅក្នុងនោះយើងក៏បានជួបសម្ភារផ្ទាល់ជាមួយនឹងលោកអង្គការនុរធីបាទដែលជាអគ្គនាយកប្រតិបត្តិបាទដែលជាគេហៅថាប្រធាននាយកប្រតិបត្តិបាទរបស់ក្រុមហ៊ុន KFA នេះបាទហើយកិច្ចសម្ភារទាំងស្រុងយើងនឹងជម្រាបជូនដល់ប្រិមិត្តនៅពេលបន្តទៀតបាទតើលោកលីណាយើងជម្រាបជូនដល់សាធារណជនក៏ដូចជាអ្នកគាំទ្រធានអឹមយើងអំពីក្រុមហ៊ុនខ្មែរ Foundation Appraisal នឹងបន្តិចជូនជម្រាបជូនមហាជនបានទេបាទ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 តកតងទៅនឹងក្រុមហ៊ុនខ្មែរ Foundation Appraisal នេះគឺជាក្រុមហ៊ុនមួយដែលលេចធ្លោហើយក្រុមហ៊ុននេះទើបបង្កើតបានជា3ឆ្នាំទេបាទតកតងទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់លោកអុកញ៉ានួនរទ្ធីបាទបាទសូមជម្រាបតកតងទៅនឹងសាវតារបស់គាត់បន្តិចដែរបាទលោកអញ្ញានុរធីហ្នឹងគាត់មុននឹងគាត់បានក្លាយជាបុគ្គលជោគជ័យរហូតដល់ថ្ងៃនេះគាត់មានកិច្ចខំប្រឹងប្រែងតស៊ូច្រើននៅក្នុងផ្លូវជីវិតរបស់គាត់បាទគាត់ធ្លាប់ជាអ្នកលក់កាសែតរហូតដល់5ឆ្នាំឯនោះបាទហើយគាត់បានបន្តការសិក្សាចប់ថ្នាក់បរិញ្ញាបត្រផ្នែកសំណង់ស៊ីវិល Civil Engineering នៅសាកលវិទ្យាល័យ Norton ហើយក្រោយមកគាត់បានចូលធ្វើការនៅក្រុមហ៊ុន Bonna Real Estate បាទក្រុមហ៊ុន Bonna Real Estate លោកតង់ដឹងទេថាជាក្រុមហ៊ុនដែលល្បីល្បាញតាក់ទងទៅនឹងអចលនទ្រព្យបាទកាលនោះក៏មិនទាន់មានការរីចម្រើនក្រុមហ៊ុន Bonna Real Estate គឺឈានមុខគេហើយបាទបាទហើយលោកនុរធីនឹងគឺគាត់ប្រឹងប្រែងធ្វើការហើយគាត់មានកំណត់ពុយផ្ដើមតាក់ទងនឹងការលក់ដូរទិញលក់ដីបាទគាត់សន្សំសំលុយកាក់មកគាត់បានទៅទិញម្ដុំនេះហើយគាត់ទៅលក់ម្ដុំនោះបាទទិញតទៅអាប្រាក់ចំណេញវាចេះតែកើនឡើងរហូតបាទដោយសារតែគាត់ចាប់យកឱកាសដ៏កម្រនេះហើយជាឱកាសដ៏ល្អសម្រាប់ជីវិតរបស់គាត់ទើបធ្វើឲ្យគាត់រីកចម្រើននៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់គាត់ហើយគាត់ក៏បានចូលជួយដល់សង្គមច្រើនដែរដូចជាធ្លាប់បរិច្ចាគទៅប្រាក់ទៅខ្លួនចំនួន 20,000 ដុល្លារជូនដល់មន្ទីរពេទ្យកុមារគុណធបុផាផងដែរបាទបាទហើយក៏ធ្លាប់ចូលរួមចំណែកក្នុងវិស័យព្រះពុទ្ធសាសនាហើយក៏ជួយដល់ជនក្រីក្រមួយចំនួនធំដែរបាទបាទត្រឹមតែរកស៊ីមានបានទេថែមទាំងគិតគូរដល់វិស័យសង្គមផងដែរលោកកតង់បាទសេវាកម្មនេះលោកកតង់បានបញ្ជាក់អញ្ចឹងនៅក្នុងបណ្ណារីអេស្តេតហ្នឹងក៏តកតងជាមួយនឹងការគ្រប់គ្រងហៅថា property management ជាមួយនឹងការវិនិយោគហើយវិស្វកម្មហើយនឹងការសាងសង់បាទនៅក្នុងបច្ចុប្បន្នភាពនេះគឺថាយើងដឹងហើយថាវិស័យសំណង់មានការរីកចម្រើនខ្លាំងណាស់បាទលឿនមែនទែនហើយសន្ទុះនៃការរីកចម្រើននោះចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិយ៉ាងសម្បើមមានន័យថានៅក្នុងរៀងរាល់ឆ្នាំវិស័យសំណង់នៅក្នុងឆ្នាំនេះបើតាមធនាគារជាតិវាយតម្លៃគឺមានការរីកចម្រើន 11.7% នៅលោកកតាំងបាទបាទបាទនឹងហើយបាទលោកលីណាអរគុណសម្រាប់ក្រុមហ៊ុនខ្មែរ Foundation Appraisal គឺមានទីតាំងនៅចក្រងរែលើបាទដែលយើងបានចុះទៅផ្ទាល់ជួបជាមួយនឹងលោកអង្គការនុរធីផងដែរនៅពេលនោះហើយក៏សូមថ្លែងអំណរគុណចំពោះលោកអង្គការដែលបានផ្ដល់នូវកិច្ចសម្ភារពិសេសបាទសម្រាប់សហការីទូទួលធានអឹមអនឡាញយើងផងដែរបាទហើយក្រុមហ៊ុន
KFA នេះបាទបាទក្រុមហ៊ុននេះគឺมันត្រឹមតែដូចលោកលីណាបានជម្រាបជូនប្រិមិត្តមិញអញ្ចឹងថាมันត្រឹមតែប្រតិបត្តិការនៅមុខជំនួញរបស់ខ្លួនប្រកបដោយការជឿជាក់បាទប៉ុណ្ណោះទេក៏ប៉ុន្តែចូលរួមនៅក្នុងចំណែកនៃការកសាងសង្គមជាតិផងបាទដូចជាសកម្មភាពមនុស្សធម៌ក៏ដូចជាសកម្មភាពនៃការអភិវឌ្ឍប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសង្គមផងដែរគឺក្រុមហ៊ុន KFA ហ្នឹងគឺបង្កើតនៅគេហៅថាបាវចនារបស់ខ្លួនបាទទី1នោះគឺមានភាពជឿជាក់ដែរអាចជឿជាក់បានហើយទី2គឺប្រកបដោយវិជ្ជាជីវៈបាទហើយទី3នោះគឺថាមានតម្លាភាពតែម្ដងបាទអញ្ចឹងហើយជាលក្ខណៈពិសេសរបស់ក្រុមហ៊ុន KFA ដែលលោកអង្គញាអ៊ុននួនរធីបានបញ្ជាក់នៅក្នុងកិច្ចសម្ភាសរបស់យើងបាទបាទហ្នឹងហើយអញ្ចឹងលោកលីណាដើម្បីកុំឲ្យខាត់វេលាខ្ញុំបាទសូមអនុញ្ញាតឲ្យអ្នកបច្ចេកទេសចាក់នៅកិច្ចសម្ភាសទាំងស្រុងរបស់លោកអង្គញានួនរទ្ធីដែលបានបញ្ជាក់យ៉ាងក្បោះក្បាយអំពីសេវាកម្មក៏ដូចជាប្រតិបត្តិការនៃអាជីវកម្មរបស់ក្រុមហ៊ុន Khmer Foundation Appraisal ដូចតទៅបាទសូមអរគុណជម្រាបសួរលោកអង្គញានួនរទ្ធីបាទលោកអង្គញានួនរទ្ធីគឺជាប្រធាននាយកប្រតិបត្តិ President CEO របស់ KFA Khmer Foundation Appraisal បាទថ្ងៃនេះខាងព័ត៌មាន TMN មានកិត្តិយសបានមកជួបលោកអង្គញាដើម្បីធ្វើការសម្ភាសន៍ហើយក៏សូមអរគុណដល់លោកអង្គញាដែលបានផ្តល់ពេលវេលាដ៏មានតម្លៃក្នុងការផ្តល់បទសម្ភាសន៍នេះបាទជាដំបូងខ្ញុំបាទសូមអនុញ្ញាតចង់ជម្រាបសួរតើខាង KFA នោះជាអ្វីទៅហើយតើខាងលោកអង្គញាមានផ្តល់សេវាអ្វីទៅបាទ KFA នឹងបាទអរគុណច្រើនសម្រាប់ទទួល TMN Hot New ហើយ Online ខ្ញុំខែនេះយើងបានមកវាមានពេលជាង3ឆ្នាំហើយគឺផ្ដល់សេវាកម្មផ្នែកអចលនវត្ថុហើយនៅក្នុងនោះដែរក្រុមហ៊ុនយើងមានសេវាកម្មទិញលក់ជួលវិក្កល័យគ្រប់គ្រងអចលនវត្ថុហើយនិងអភិវឌ្ឍអចលនវត្ថុហើយនិងសេវាកម្មទៀតនោះគឺក្រុមហ៊ុនសាងសង់ជួលជួលនិងសាងសង់សំណង់ផងដែរហើយក្រុមហ៊ុនយើងនេះគឺដំណើរការជាង3ឆ្នាំមកនេះគឺយើងបានឈរនៅលំដាប់ top 5ហើយដែលយើងកំពុងតែឈរជើងនៅលើវិស័យអចលនវត្ថុកម្ពុជាយើងនេះបាទបាទអរគុណលោកអង្គញាខ្មែរ Foundation Appraisal នៅក្នុងគេដាក់ថា Trust Professional Transparency តើលោកអង្គញាមានហេតុអីបានជាដាក់ពាក្យទាំង3ហ្នឹងមកបាទបាទនេះជាចំណុចខ្លាំងរបស់ក្រុមហ៊ុនរបស់យើងដែលយើងឈរទៅលើមីគីរបស់យើងមានពាក្យស្លោកយើង3ហ្នឹងដូចបាវចនារបស់ក្រុមហ៊ុនយើងបាទភាពជឿជាក់ជំនាញជីវៈនិងតម្លាភាពដែលយើងឈរលើកតាតាំងពីថ្នាក់លើរហូតដល់ថ្នាក់មូលដ្ឋាននៃការអនុវត្តនៅផ្ដល់សេវាកម្មជូនតតិជនគ្រប់ស្ថាប័នទាំងអស់ហើយគឺយើងមិនប្រកាន់ពុទ្ធសាសន៍ពណ៌សម្បងនឹងនៃការនយោបាយដែរការផ្ដល់សេវាកម្មរបស់យើងនេះគឺផ្ដល់ជូនយ៉ាងខ្ចោះជាមួយនឹង slogan របស់យើង3ហ្នឹងផងដែរបាទអរគុណលោកអ្នកតើ KFA នោះមានលក្ខណៈពិសេសអ្វីខ្លះបាទក្នុងគម្រោងរបស់ KFA ដែលលោកអ្នកកំពុងតែប្រនបត្តិរាល់ថ្ងៃនេះបាទបាទ KFA របស់យើងគឺមានលក្ខណៈពិសេសជាក្រុមហ៊ុនដតីមានន័យថាក្រុមហ៊ុនដតីដែលប្រកបសេវាកម្មនេះមានអាជ្ញាប័ណ្ណគឺមានចុះបញ្ជីមានរាប់រយក្រុមហ៊ុនក៏ប៉ុន្តែក្រុមហ៊ុនយើងមានលក្ខណៈពិសេសជាងគេហើយដែលជាក្រុមហ៊ុនយល់អំពីការខ្វះខាតនៃសេវាកម្មអចលនវត្ថុនៅក្នុងនោះក្រុមហ៊ុនយើងមានបុគ្គលិកមានជំនាញវិជ្ជាជីវៈលើផ្នែកអចលនវត្ថុកម្ពុជានេះគឺយ៉ាងទីបំផុតមានម្នាក់ម្នាក់មានបទពិសោធន៍ចំនួន5ឆ្នាំបាទ5ឆ្នាំសម្រាប់ប្រុសខ្ញុំបាទគឺមានបទពិសោធន៍ជាង10ឆ្នាំបាទបាទហើយធនធានមនុស្សផលយើងទាំងអស់សុទ្ធសឹងតែជាធនធានដែលបានឆ្លងកាត់នឹងការបណ្ដុះបណ្ដាលក្នុងនគរប្រទេសផងដែរបាទហើយពាក់ព័ន្ធទៅនឹងសេវាកម្មយើងវិញមានថាការផ្ដល់សេវាកម្មរបស់យើងគឺរហ័សទាន់ចិត្តពាក់ព័ន្ធនឹងផ្នែកវិតម្លៃអចលនវត្ថុកម្ពុជាយើងបានផ្ដល់ភាពងាយស្រួលជូនទៅធនាគារដៃគូដូចជាដៃគូទាំងអស់ដែលយកសេវាកម្មក្រុមហ៊ុន KFA យើងខ្ញុំមានន័យថាលោកអ្នកចង់វិតម្លៃនៅទីតាំងណាមួយឬចង់នឹងតម្លៃណាមួយដីទូទាំងប្រទេសកម្ពុជាខាងក្រុមហ៊ុនយើងនឹងប្រឹក្សាយោបល់ដោយមិនគិតថ្លៃនេះជាមុខពិសេសបាទបាទបាទលោកអង្គខ្ញុំបាទឃើញនៅក្នុងលោកកាយអង្គគឺ
ក្រុមហ៊ុនរបស់ KFA នឹងបានទទួល International Quality Crown Award នៅទីក្រុងឡុងចាក់ពុកអង់គ្លេសកាលពីឆ្នាំ2007តើហេតុអីបានជាដល់ថ្នាក់ទទួលពានរង្វាន់ជាអន្តរជាតិអន្តរជាតិតើគេជឿទុកចិត្ត KFA យ៉ាងដូចម្ដេចទៅលោកអង្គញ៉ាំបាទបាទនៅក្នុងដំណើរការវិវឌ្ឍនភាពរបស់ក្រុមហ៊ុនយើងតាំងចាប់ដើមរហូតដល់យើងទទួលបានពានជាបន្តបន្ទាប់ជាពិសេសគឺក្រោមវត្តពីមាសពីទីក្រុងឡុងដុងនៅថ្ងៃទី27ឆ្នាំ2017ខែ12នេះគឺយើងឃើញថាការវាយតម្លៃរបស់គណៈកម្មការរបស់យើងមានជាង30ប្រទេសហើយ30ក្រុមហ៊ុនទូទាំងសកលលោកដែលជាគណៈកម្មការដល់នឹងវាយតម្លៃហើយនៅក្នុងនោះដែរគឺគេបានវាយតម្លៃទៅលើកត្តា3ធំគឺទី1គឺយុទ្ធសាស្ត្រក្នុងការរកស៊ីរបស់យើងទី2គឺគោលការណ៍ស្នូលរបស់យើងទី3គឺហៅថាផលិតផលរបស់យើងហៅថាផលិតផលរបស់យើងដែលបានមកពីយុទ្ធសាស្ត្រក្នុងការពីយុទ្ធសាស្ត្រកន្លងមកដែលយើងបានធ្វើមកហើយនៅក្នុងនោះមានចំណុចតូចៗចំនួន7ទៀតដែលគេបានវិតម្លៃឲ្យយើងទទួលបានពាននេះគឺមានថាទាំងពីការដឹកនាំបុគ្គលិកការអប់រំបុគ្គលិកការលើកចិត្តបុគ្គលិកការរចនាទៅលើ website ការធ្វើមុខជំនួញបង្កើតមុខរបរចំនួនរបស់យើងការផ្សព្វផ្សាយរបស់យើងតាមលក្ខណៈប្រព័ន្ធ social និងតាមប្រព័ន្ធ website ហើយនឹងមានកត្តាជាច្រើនទៀតដែលគេវាយតម្លៃឲ្យយើងក្រុមហ៊ុន KVA នេះទទួលបានពានរង្វាន់Grand Award នេះបាទបាទតើក្រុមហ៊ុន KFA នឹងមានសារយ៉ាងម៉េចជាមួយដើម្បីឲ្យអតិថិជនទទួលការគ្រប់គ្រងយ៉ាងច្បាស់តទៅទៀតបាទសូមក្រាបគិរិយាដល់អតិថិជនទាំងអស់ដែលតែងតែគ្រប់គ្រងសេវាកម្មរបស់ក្រុមហ៊ុន KFA យើងខ្ញុំហើយជាពិសេសគឺអតិថិជនដែលគាត់មិនទាន់បានប្រើប្រាស់សេវាកម្មរបស់យើងខ្ញុំលោកអ្នកអាចសាករបងនៃការប្រើប្រាស់លោកអ្នកប្រកាសជាទទួលបាននៅសេវាកម្មដែលល្អឥតខ្ចោះប្រកបដោយវិជ្ជាជីវៈដែលក្រុមហ៊ុនយើងពោពេញទៅដោយបុគ្គលិកជំនាញនិងសក្តានុពលនៅលើវិស័យនេះជាច្រើនអ្នកកំពុងតែរងចាំទទួលបម្រើសេវាជូនលោកអ្នកលោកស្រីដោយមិនគិតថ្ងៃសៅរ៍អាទិត្យយប់ឬថ្ងៃទេហើយតែលោកអ្នកត្រូវការសេវាកម្មរបស់យើងខ្ញុំយើងខ្ញុំរីករាយនឹងបម្រើជូនគ្រប់ពេលវេលាទាំងអស់អរគុណណាស់លោកអង្គញ៉ាំKFA បាទជាពិសេសមែន KFA បាទលោកអង្គញ៉ាំជាចុងក្រោយនេះដើម្បីកុំឲ្យខាតពេលបាទការតើលោកអង្គញ៉ាំមានការយល់ឃើញយ៉ាងម៉េចដែរទៅលើវិស័យអចលនទ្រព្យក៏ដូចជា real estate ឬក៏ការសាងសង់សំណង់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នតើ KFA ទៅមុខទៀតនឹងអាចនឹងពង្រឹងពង្រីកខ្លួនយ៉ាងម៉េចដែរបាទទៅតាមទស្សនវិស័យផ្ទាល់របស់លោកអង្គញ៉ាំបាទបាទទៅតាមការដែលព្យាករដូចជាការគិតទុកជារួមទុករបស់ក្រុមហ៊ុន KFA យុទ្ធសាស្ត្ររបស់យើងរយៈពេល5ឆ្នាំ10ឆ្នាំបន្ទាប់មកពេលនេះគឺ KFA យើងកំពុងតែដើរយ៉ាងប្រំអសមជាមួយនឹងកំណើនសេដ្ឋកិច្ចនៅប្រទេសកម្ពុជារបស់យើងត្រង់ចំណុចថាស្ថិរភាពសន្តិសុខនិងពាក់ព័ន្ធជាមួយនឹងកំណើនសេដ្ឋកិច្ចនៅក្នុងនោះគឺ KFA បានរៀបចំគម្រោងស្រាច់ឬជាសាច់ទៅហើយនៅក្នុងការត្រៀមនឹងការបម្រើនឹងការផ្ដល់ជូននឹងការចូលរួមអភិវឌ្ឍជាមួយនឹងរដ្ឋាភិបាលផងដែរថ្មីថ្មីនេះក្រុមហ៊ុន KFA យើងទើបតែទទួលបានពានរង្វាន់ឆ្នាំ2ទៀតដែលរៀបចំនៅក្នុងប្រទេសកម្ពុជារបស់យើងគឺទី1ពានរង្វាន់អ្នកវិទ្យាល័យឆ្នាំជំនាញឆ្នាំឆ្នាំ2018និងក្រុមហ៊ុនក្នុងស្រុកឆ្នាំផ្នែកវិទ្យាល័យឆ្នាំវិធកម្ពុជាផងដែរដូច្នេះស្របតាមការវិវត្តនឹងវឌ្ឍនភាពរបស់ប្រទេសកម្ពុជាយើងចេះតែមានកំណើននឹងការវិវត្តទៅមុខអត់ឈប់ឈរក្រុមហ៊ុន KVA របស់យើងខ្ញុំក៏នឹងពង្រីកខ្លួននៅក្នុងឆ្នាំនេះចេញនៅក្នុងសាខាចំនួន3បន្ថែមទៀតដើម្បីគ្រប់គ្រងនិងគាំពារទៅលើការវិវត្តដ៏ឆាប់រហ័សនៃសេដ្ឋកិច្ចប្រទេសកម្ពុជាយើងផងដែរនៅក្នុងនោះក្រុមហ៊ុន KVA យើងខ្ញុំនឹងដាក់គោលដៅការពង្រីកសាខាទី1នៅទីក្រុងសៀមរាបទី2នៅទីក្រុងកំពង់ចាមនិងសាខាទី3នៅទីក្រុងព្រះសីហនុហើយនឹងក្រុមហ៊ុននឹងវិវត្តខ្លួនបន្តទៀតក្នុងការបង្កើតសាខាបានច្រើននៅក្នុងប្រទេសកម្ពុជានិងឈានមួយជំហានទៀតក្នុងការបង្កើតសាខាក្នុងតំបន់អាស៊ានដែលជាគោលដៅរបស់យើងគឺមានប្រទេសឡាវប្រទេសភូមាជាដើមឡើយបាទបាទអរគុណដល់លោកអ្នកបាទ
bạn đã đại xa dừng học về dừng số một con trai đó là nhà và xong chuẩn bị phong đất hạ lúc học nhà nô được thí cái chìa của thiên dụng con bạn president CEO civil engineering nâng bạn MBA nơi trong hôn KFA Khmer Foundation Appraisal bạn xong học con trai đó là nhà Bremen tiếp tại bàn sắp nâng bộ luôn rất thí bà đại quạt bàn bật chiếc ông phi xe hoa cam của đối chìa bắt bắt ca nâng nông ạ chi vật cam không vốn rõ bà lục bà hơi lúc lý ná ai sống khai chun bây mất mà đọc thiết mất hả ta vây tới đại chiêu chùm mất sống khăn đại lục ông nhà nôn rất thí bàn bật chiếc ca bì muôn đi bần tạch bà bà đã có lục tăng bà vẫn là bà cách xâm phiên cứ chìa cách xâm phiên phí xe bà hơi chi cam thi đó là mối sầm rập bề mặt không cả tam đàn ở vị xã cho nạn trộm sầm khăn đại lực làng đội bộc lộ sầm khăn đại chụp chơi nó không nông chìm cam được bộc quạt bạn lỗ nhà rất thi có bàn sầm quạt thôn từ lời chấm nói sầm khăn nó không bắt sầm phê bộc quạt cứ quạt chọn sầm đại từ lời cầm hôn KFA nước mình trầm tại chỉ cầm hôn miền ca chỉ tục chặt đấy hơi nó không nông chắc phục ông lê có bàn đo nơi pin wanda international quality ground award và nơi trên năm pin wanda cũng phải hai mùa hai đại tụ ban ground award nó đây xa tại miền cao vài tầm lại pi sam sập tê nó lục tăng và hai nước trong nước miền cao thông đôi chỉ group coca snow palat hall robot crom hôn miền này thả sĩ vạc cam có đôi chỉ cả đo nơi tiếp tục chất đo là tệ chuẩn đại trong nước cái pin từ lâu cho xa đại ban ăn vật lâu màu mà hai từ chạm cục ông lễ ban có đo pin vòn miệng này bạn hai mục tiết xong mình chạy thác trong hôn KFA này cứ trong hôn top 5 bạn one among 5 trong hôn mũi không chấm nào trong hôn thông tiếng pram nó không Campuchia hai chỉ trong hôn đại thưa ơi tại thị trấn miền ca chưa chạy đầu từ lâu bao giờ nào bọc luôn bảy cứ trust professional transparency mình này thả cả chữ tục chất mình lại khả năng vị trí vẹn trầm trớ hay mình tầm lạp hiếp chữ bạc luật trong phố ạ tệ thị trần và mối tiết tệ tôn tân năng xì và cám bộc lực đại châu thơ ca nông cơm hôn núc sất đại bộc lực chùm nhìn chữ bạc luật và mình này thả mình bọc phí sau dạng tích bà nằm chân nằm lúc tám và hay xâm rạp luật kia lục phát thiên dụng bà nằm bắt còn mình bọc phí sau đọc chân nằm ấy nó và hay chấm phố bộc lực khác cứ còn bàn mình này thả sơ tại tiếng ốc bàn từ tu cao bắt đầu mặt đá bị cài bắt tay phong này bạn bạn thấy KFA nó cho room chấm nay khăn lông cả bị vọt bắt tay hàng bạn chỉ biết xét cứ cầm lá từ lơ sẽ được cái vị say sang song lập nơi than còn đôi chia cho lại thổ nếu không lúc ông nhà nội thị bạn sống cọt thôn sống khăn từ lơ vị sai lập hiệp thì hạ thạc ca đi chấm ra nó bọc cầm hôn đang dựa từ xa đi chom tu sân lại vị say từ mục tiết nơi khlong về nó cứ cầm hôn mình trâm tài phụng ri chấm nôn tì tăng bay hay còn miên cô nong phụng ri tu tăng bật tè tè mà đón bà hai còn miên mai chợ ta phụng ri tự đo bật tè phu miên nong bật tè là phong này bà tì tăng sầm khăn bay để cầm hôn KFA cầm phong tại bắt đầu từ lớn cứ chấm nôn nhạc là đại bà nơi khlong chạm đi tè mà đón cứ nơi cầm phong sáu mà khai bật tè nút cầm phong chạm hay đang xiêm riệp sau ta sang ta chỉ khai nơi đại miền sắc là một phần này sẽ được cách và đôi chỉ bị sai sầm nòng bạn bạn xong con primate